ដាក់នាំបងប្អូនរបស់យើងទៅជួបស្ដេចចក្រវាឡភ្លាមយើងจะក្មួយអបរំទៅព្រះអើឡើងស្ដេចចៅហូលីជីតារបស់ឯងគឺយ៉ាងណាហើយប៉ុន្តែយើងបានទៅតាមអពុទ្ធមិនខ្មោចទេមកឲ្យខ្លួនបានជួយមកចុះយើងមកយកគ្នាឲ្យដឹងសោះហើយមកអ្នកខៃបលាញ់តាមនោះបាទហើយគ្រូខ្លាយទៅដល់មួយគឺឡើងស្រាប់គ្នាមួយតែមកតែទៅឡើងជីតាទេវរៈអើឡើងរបស់ឯងមកដល់ហើយសនុកខំឯងមានសមត្ថភាពអី